សម័យកសាងបច្ចេកដីបញ្ចុះប្រធាននៃព្រះសម្មាសម្ពុទ្ធណាកសបៈទសពលទាំងគណាហ្នឹងគឺព្រៃអន្តវត្តហ្នឹងជាព្រៃចោលតែចោលហ្នឹងធ្វើបាបកម្មបានបៀតបៀនឧបាសកសោទរៈជាព្រះអនាគាជាព្រះអនាគាមិបុគ្គលទាំងបៀតបៀនគាត់ធ្វើឲ្យខ្វាក់ភ្នែកទៀតនៅពេលដែលគាត់ដឹកយកនៅរតនៈណាមាសប្រាក់អីហ្នឹងទៅកសាងព្រះសវណ្ណចេតីហ្នឹងអញ្ចឹងពួកចៅទាំងអស់ហ្នឹងស្រាប់តែបែកភ្នែកខ្វាក់ទាំងអស់ទាំងរាប់រយអ្នកហ្នឹងឯងហ្នឹងហើយខ្លះក៏បងប្អូនទៅយកមកនៅផ្ទះវិញខ្លះក៏តតតាយទៅស្លាប់ទៅអីទៅនៅក្នុងព្រៃហ្នឹងបានអ្នកស្រុកហៅថាព្រៃអន្ធវ័នហ្នឹងព្រៃចៅខ្វាក់ភ្នែកហ្នឹងហើយនៅឈ្មោះរហូតមកដល់សម័យពុទ្ធកាលទាំងនៅខាងត្បូងក្រុងសាវត្ថីតែដល់មកសម័យពុទ្ធកាលជាទីគង់នៅនៃភិក្ខុនីព្រះភិក្ខុអីអីហ្នឹងព្រៃធំលោកគង់នៅចឹងទៅរឿងរ៉ាវមេរសង្ឃយុទ្ធអីអីហ្នឹងឬក៏នៅក្នុងភិក្ខុនីសង្ឃយុទ្ធអីអីហ្នឹងដល់ច្រើនក្នុងព្រៃអន្តវ័នហ្នឹងព្រះអង្គទ្រង់សម្ដែងរេហូឡូវាទសោតនៅក្នុងមជ្ឈមនិកាយឧបរិបណ្ណាសកៈប្រោសព្រះរាហុលឲ្យសម្រេចព្រះអរហន្តមួយអន្លើដោយទេវតារាប់ចំនួនមិនអស់ក៏នៅក្នុងព្រៃអន្តវ័នហ្នឹងគណាហ្នឹងហើយនេះគ្រាន់តែរំលឹកឲ្យឃើញថាទីកន្លែងតាព្រៃចោក៏ជាទីកន្លែងដែលគេភ័យគេខ្លាចអីចឹងទៅព្រៃដែលគេយកសាកសពទៅចោលក៏ជាព្រៃស្ម័គ្រសានទៅហើយដល់ទៅពោជនីយដ្ឋានណាយើងវាយបង្គំទីកន្លែងដែលព្រះអង្គទ្រង់ប្រសូតព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គសម្ដែងធម្មចក្រព្រះអង្គទ្រង់បរិនិព្វានឬក៏ចេតវណារាមវេលវណារាមនិគ្រោធារាមអីនៅចិត្តក្រុងវេលភ័ស្សនិគ្រោធារាមនឹងឯងអារាមច្រើនទៀតទាំងគណាជីវកម្មប្រវ័ននៅចិត្តជើងភ្នំកិច្ចកោតគណាហើយបាវារិការាមនៅឯនេឡន្តក្រាមសប្ងៃមហាវិទ្យាល័យនេឡន្តាគណាហើយអសោការាមនៅបាតលៃបុតហ្នឹងហើយនៅកន្លែងព្រះអង្គសម្ដែងបឋមចក្រប្រវត្តនសោតហ្នឹងនៃព្រៃអិសិបតនមគតិយវ័នហ្នឹងក៏មានទីវត្តអារាមហ្នឹងសម្ដីព្រះអង្គបរិនិព្វានទៅហើយក៏នៅមានវត្តអារាមហ្នឹងកាលាសិលារាមនៃភ្នំអិសិគិលីគណានៅខាងនិរដីក្រុងរាជគ្រឹះហ្នឹងឯងហើយតបោតិរាមនៅចិត្តវត្តវេលវ័នហ្នឹងដែរហើយបាសានការាមបាសានកចេតីក៏ជាវត្តរបស់ព្រះសង្ឃហូតមកដែរ
នឹងទាំងអស់នឹងចឹងជាបច្ច័យដីយើងបានទៅដល់ហើយគឺថាឲ្យតែមគ្គទេសនឹងចង្អុលប្រាប់ថានឹងគឺជាលតិការាមលទ្ធិវ័នដែលព្រះអង្គទ្រង់ប្រកាសសម្ដែងប្រោសបាទពេញវិសាជាដើមគឺថាចិត្តជ្រះថ្លាថ្វាយបង្គំចឹងចឹងនឹងឯងហើយខ្ញុំកណាលើកឡើងសេចក្តីទាំងអស់នេះក៏ដើម្បីបញ្ជាក់មកនៅក្នុងជីវិតយើងទាំងរូបព្រះអង្គគ្រប់គ្នាហ្នឹងគឺថាកបីបានជាទីកន្លែងជាទីកន្លែងនៃគុណធម៌ជាទីកន្លែងនៃសេចក្តីល្អអត្តភាពណាអត្តភាពជីវិតណារៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងយើងប្រឹងប្រែងនឹងឯងតែមិនឲ្យដៃជើងក្បាលមុខមាត់សរុបមកជីវិតរបស់យើងនឹងឯងផ្ទះសម្បែងក្រុមគ្រួសាររបស់យើងហ្នឹងទៅជាព្រៃកោទៅជាព្រៃខ្ទីទៅនោះទេតែជាទីភ័យខ្លាចទីរង្គាសគេខ្លាចខ្មោចហ្នឹងគេមិនហ៊ានទៅចិត្តទៅក្បែរហ្នឹងណាពីព្រោះព្រៃខ្មោចហ្នឹងវាមានទោស5យ៉ាង1មិនស្អាត2ស្អុយ3ជាទីភ័យ4ជាទីត្រហោយំ5ជាទីនៅនៃអមនុស្សកាចកាចក្នុងអង្គុត្រអង្គការយកនិបាតទាំងព្រៃខ្មោចបានអីបាទបើគេយកសាកសពទៅចោលហ្នឹងក្រំតែយើងព្រោះផងងូតទឹកយ៉ាងតិចក៏មួយថ្ងៃម្ដងដែរហ្នឹងហើយប្រមាណដងទៀតដើម្បីតិចដើម្បីអីចឹងតែត្រូវការលាងជំរះមន្ទិលញ៉ែតតែអីហ្នឹងមុននឹងសឹងមុននឹងសម្រាសម្រានហ្នឹងឲ្យចូលអំរំដល់ទៅណែជាសាកសពបណ្ដាជាសាកសពហើយហើមប៉ោងទៅអ្វីដែលជាគ្រឿងមិនស្អាតអ្វីដែលជាបរិកូលហ្នឹងម្នាក់ហើយម្នាក់ទៀតហ្នឹងមិនស្អាតហើយលិនស្អុយទៀតហ្នឹងឯងព្រះអង្គទ្រង់នៅក្នុងអកុសលកម្មទាំងកាយកម្មវិច័យកម្មមនោកម្មហ្នឹងដែលមិនស្អាតហ្នឹងអង្គព្រាបទៅនឹងព្រៃខ្មោចហើយមានក្លិនស្អុយស្អុយបណ្ដោយខ្យល់ទាំងច្រាស់ខ្យល់អុយទៅដល់ឋានទេវតាឋានព្រំទៀតហ្នឹងគឺมันស្អាតហើយមានក្លិនស្អុយទៅនៅដោយអំណាចនៃអកុសលកម្មដោយកាយវិចារចិត្តហ្នឹងហើយជាទីភ័យថាអូព្រៃខ្មោចមិនហ៊ានទៅទេខ្លាចខ្មោចលងណាហ្នឹងឯងមានអ្នកខ្លាចខ្មោចហ្នឹងអញ្ចឹងពីព្រោះវាមានអសូរកាយមានអីចឹងទៅប៉ុណ្ណាហើយណាវាមិនស្អាតណាវាក្លិនហ្នឹងវាស្អុយអីអីចឹងយ៉ាងណាមិញគឺថាមនុស្សដែលមានកាយកម្មវិច័យកម្មមនោកម្មមិនល្អហ្នឹងអកុសលកម្មទីភ័យអ្នកដតីចឹង
ចង់និយាយអីក៏គេភ័យចឹងទៅដល់និយាយទៅភ័យមែននឹងឲ្យចង់ធ្វើអីក៏គេខ្លាចចឹងទៅដល់ទៅធ្វើទៅគេខ្លាចមែននឹងឯងមកគេរត់គេគេចគេជិញអីចឹងទៅចឹងវាវាចេញពីក្នុងចិត្តមកចឹងគាត់ណាដោយអត់សិលណាម្ល៉េះហើយវាអត់មានអភិយៈទានអត់មានការឲ្យអភ័យអីទៅបានទេវាមានតែការប្រព្រឹត្តនៅខ្លាចឲ្យដល់អ្នកដតីទាំងគឺព្រៃខ្មោចជាទីភ័យខ្លាចហើយទី4ហ្នឹងជាទីត្រហោយមហ្នឹងឯងដោយព្រៃខ្មោចអញ្ចឹងគេយកបងប្អូនទៅចោលទៅវាជារឿងប្រាត់ប្រាស់គ្នាម្ដងថាស្លាប់ទៅសាកសពនៅក្នុងផ្ទះយំសោកបដាបដាហើយហើយឥឡូវហ្នឹងវាបាត់ទាំងសាកសពនឹងទៅទៀតត្រូវយកមកចោលហ្នឹងមិនអាចឃើញមិនអាចជួបមុខមាត់អីទៅទេត្រូវទៅចោកែព្រៃអីអីហ្នឹងឬក៏ជាចំណីនៃសត្វតង្កូវអីអីហ្នឹងទៅហើមប៉ោងហ្នឹងឯងឬក៏កប់ចោលអីចឹងទៅបូជាអីអីទៅតាមហ្នឹងបណ្ដានេះគឺព្រះអង្គសម្ដែងពីព្រៃស្ម័គ្រសាព្រៃហ្នឹងគេយកសាកសពទៅចោលហើយតែងតែឮសំឡេងទៅហោយំចឹងហ្នឹងឯងនៅក្នុងជំរំនៅក្នុងទីកន្លែងដែលមានមនុស្សអត់សិលមនុស្សដែលប្រព្រឹត្តទុច្ចរិតហ្នឹងគឺតែងតែមានសំឡេងទៅហោយំចឹងទោះជាយំក៏ដោយមិនឮក៏ដោយក្នុងសេចក្តីនេះគឺថាជាការសម្ដែងនៅសេចក្តីទុក្ខសោកក៏ណាស់ដែលកើតមកអំពីការដែលមិនមានសិលព្រឹត្តឲ្យអ្នកដតីកើតទុក្ខព្រឹត្តឲ្យអ្នកដតីនឹងឯងដល់នៅសេចក្តីទុក្ខសោកទ្រហោយំនឹងឯងចឹងហ្នឹងគឺនោះយើងមានការប្រព្រឹត្តដែលថាឲ្យមនុស្សសត្វដតីបានសេចក្តីសុខដោយសារណាក៏ប៉ុន្តែកាលណាបើអត់សិលហើយបែរទៅជាមនុស្សឲ្យសត្វដល់នៅសេចក្តីទុក្ខដល់នៅការភ័យខ្លាចដល់នៅភាពទៅហោយំឡោចផ្សាក្តុកក្តួលទៅវិញនឹងយើងពិនិត្យមើលទៅមនុស្សយើងណានឹងឯងដែលបៀតបៀនសត្វនឹងរាល់ថ្ងៃនឹងប៉ុណ្ណាទៅចឹងហើយអត់ដឹងខ្លួនទេគិតថាខ្លួនឯងនឹងកើតមកជាមនុស្សនឹងខ្លាំងពូកែដែលអាចសម្លាប់សត្វបានដែលអាចដាក់អន្ទាក់បងសំណាញ់ឬក៏ដាក់លួបដាក់ទ្រូជីកលងអីចាប់សត្វបាននឹងគឺខ្លួនឯងឆ្លាតហើយខ្លួនឯងប៉ាកែហើយអាត្រង់ចំណុចអន់ក៏ណាចំណុចអន់ជាងសត្វនោះអានឹងមើលមិនឃើញទេវាទៅជាឃើញខ្លួនឯងក្រន់បើដែលសម្លាប់គេបានអានឹងចឹងទៀតតែយើងមើលទៅតាមផ្លូវធម៌កើតមកជាមនុស្សគួរតែផ្ដល់ប្រគល់សេចក្តីសុខឲ្យដល់សពសត្វទាំងអស់អានឹងបានទៅជាមនុស្សដែលឆ្លាតមនុស្សដែលពូកែគាត់ណាពូកែមនុស្សល្អសមរម្យជាមនុស្សដែលឆ្លាតគាត់ណាឆ្លាតដោយឆេកថាទេមហាកុសលហ្នឹងដែលនឹងអាចផ្ដល់សេចក្តីសុខឲ្យដល់សត្វទាំងឡាយ
មានបាណាតិបាតាវេរមណីគឺសិលនឹងហើយមេត្តាករុណាជាកល្យានធម៌ទៅទៀតសេចក្តីសន្តោសប្រោសប្រណីអធិស្ស្រ័យឲ្យអភ័យមិនបៀតបៀនដល់សត្វទាំងឡាយនឹងឯងដូចជាបព្វជិតមានសេចក្តីសង្រួមនឹងឯងមិនបៀតបៀនសត្វទាំងឡាយមិនចាំបាច់ដល់ទៅសម្លាប់ទេការវាយដំអីអីនឹងឲ្យគេຕົកឲ្យគេលំបាកឲ្យគេឈឺនឹងក៏មិនប្រព្រឹត្តទៅដោយការបៀតបៀននឹងដែរហ្នឹងគឺស័ក្តិសមណាគុណធម៌ជារបស់មនុស្សគណាររហូតដល់ទៅអប់រំមេត្តាករុណាក្នុងបព្វជិតទាំងឡាយនឹងទៅទៀតហ្នឹងឯងហ្នឹងគឺស័ក្តិសមណាស់ស័ក្តិសមចឹងតែមនុស្សយើងវាទៅជាសម្គាល់ធัวថោកនឹងថាធัวថ្លៃអីចឹងទៅទៀតនឹងឯងដូចជាមានសម្ភារៈមានរបស់អីអីចឹងទៅវាថ្លៃសម្ភារៈថ្លៃតែរបស់ប៉ុន្តែមនុស្សវាថោកចឹងទៅវាអត់បានប្រព្រឹត្តធัวថ្លៃទៀតនឹងឯងចងេងចងាងអាងយ៉ាងណាអំនួតទៅតាមរបស់ដែលមានដែលបានដែលថ្លៃអីអីនឹងទៅប៉ុន្តែបែរទៅជាធ្វើឲ្យថោកថោកខ្លួនឯងជាមនុស្សថោកពូជពងវងតកូលទៅទៀតហ្នឹងអត់ដឹងទេដឹងតែខ្លួនឯងហ្នឹងវាថ្លៃដោយសាររបស់ទាំងអស់ហ្នឹងហើយថ្លៃហ្នឹងមកជួយដោះស្រាយអីបានមកជួយកាច់កិនអីបានបើវាមានធัวថោកក្នុងខ្លួនវាអត់មានអីមកជំនួសបានទេទាំងមនុស្សយើងតែបាត់បង់ភាពល្អហើយយកភ្នំមាសភ្នំប្រាក់ដែលផុសឡើងក្រោយផ្ទះជារបស់ខ្លួនឯងមកជំនួសអត់បានមកជំនួសឲ្យល្អដូចតែខ្លួនឯងជាមនុស្សល្អអត់បានហ្មងទាំងអត់បានហ្មងដូច្នេះអ្វីដែលសំខាន់សម្រាប់យើងគឺខ្លួនយើងជាមនុស្សល្អមានតែប៉ុណ្្នឹងឯងយកអីដតីមកជំនួសអត់បានតែកាលណាអាក្រក់ហើយគឺអត់យកអីមកជំនួសបានហ្មងមានប្រាក់លុយកាក់អីវាអត់មកជំនួសអីបានរបស់ទាំងអស់ហ្នឹងវាមិនអាចឲ្យយើងរួចពីបាបវាមិនអាចឲ្យយើងរួចពីអបាយភូមិវាមិនអាចឲ្យយើងរួចពីគេឈ្មោះអសោចហ្នឹងមិនអាចទេណាមានប្រាក់លុយកាក់ទ្រព្យសម្បត្តិអីអីទាំងអស់ហ្នឹងវាបានតែយើងសវឹងតែខ្លួនឯងចឹងទៅត្រេកអរទៅសបាយទៅប៉ុន្តែទឹកភ្នែកលែមលហាមជាទីតក់ស្លុតជាទីភ័យខ្លាចនៃអ្នកដតីអានឹងរឿងព្រៃខ្មោចហ្នឹងចឹងជាទីទ្រហោយំណាជាទីទ្រហោយំត្រង់ដែលថាសេចក្តីទុកសោករបស់អ្នកដតីហ្នឹងចឹងតាមពិតបើថាឲ្យវាបានប្រយោជន៍អីដល់ខ្លួនឯងទៅម្នាក់ឯងនឹងទៅវាអត់ទៀតវាអត់អាម្នាក់ឯងនឹងទៅទៀតនឹងឯងចឹងវាអត់គឺវាអត់មានបានប្រយោជន៍អីដែលទាំងថានឹងជួយខ្លួនឯងឲ្យរួចពីសភាវៈអាក្រក់ឲ្យរួចពីសភាវៈថោកឲ្យរួចពីបាបឲ្យរួចពីអបាយភូមិឲ្យរួចពីសេចក្តីទុក្ខវាអត់ដូច្នេះគឺខ្វះយោនិសោមនសិកាទាំងខ្វះមនុស្សធម៌ខ្វះវិចារណញ្ញាណបានជាមួយនឹងពុទ្ធបរិស័ទយើងមានក្តីក្រក្តីឲ្យតែយើងល្មមនឹងខ្លួនយើងជាមនុស្សល្អទាំងប្រសើរណាស់មនុស្សនិងទេវតាគោរពបូជាគណា
នឹងឯងចឹងរូបល្អសង្ហាអីទៅក៏ដោយមិនស្អាតមិនល្អមិនស្រស់មិនសង្ហាសូម្បីតែដល់ថ្នាក់ពិការដៃជើងភ្នែកអីក៏ដោយចឹងឲ្យតែមានស្មារតីជាមនុស្សធម៌និងល្មមសម្រាប់យើងហើយចឹងរូបរាងកាយអីហ្នឹងវាមិនឋិតថេរយឺនយូរទេណ៎ណាដូចជាណ៎ណានឹងនឹងប្រែប្រួលទៅនឹងចាស់ជរាទៅនឹងឯងចឹងមានគេគូរូបអមែនគូនេះគេថតណាថតថតផ្ទះអ្នកក្រនេះដាក់ទៅផ្ទះអ្នកក្រខេរខាអីចឹងណានេះថាភូមិមួយគ្រឹះមួយយ៉ាងស្អាតណាដាក់ផ្ទះអ្នកមានផ្ទះអ្នកក្រផ្ទះអ្នកមានហើយគេទៅថតអណ្ដៅកប់ខ្មោច2សន្ទឹមគ្នាអានេះគេដាក់ផ្ទះយើងណាហ្នឹងរូបនេះក៏គ្រាន់ជាគ្រឿងពិចារណារំលឹកដែរផ្ទះអ្នកក្រផ្ទះអ្នកមានផ្ទះយើងហ្នឹងហើយសម្រាប់ដាក់មឈូសផ្ទះយើងហ្នឹងទាំងសងខាងទាំងពីរហ្នឹងហើយបានដីថាទាំងអ្នកមានទាំងអ្នកក្រហ្នឹងឯងត្រូវបញ្ចុះទៅនៅក្នុងផែនដីហ្នឹងផែនដីហ្នឹងគឺជាភ្នូខ្មោចតើផែនដីនេះទាំងហ្នឹងជាភ្នូខ្មោចប៉ុណ្ណាហើយយើងពិចារណាអញ្ចឹងទៅបានយើងមិនចេះតែសវឹងឃើញដូចជាខ្លួនឯងហ្នឹងប្រសើរក្រំបើអីចឹងអីគឺថាខ្លាំងពូកែទៅក្រំបើមិនចាំបាច់ពញិបពញាប់រត់គេចចេញអំពីលោកនេះតាមផ្លូវនៃកុសលផ្លូវនៃសេចក្តីស្ងប់ស្ងាត់ផ្លូវអរិយមគ្គទេនៅមានការឆ្លោះប្រកែកតោះតេងដណ្ដើមទៀមទាអីអីនៅក្នុងលោកនេះនឹងឯងចឹងទៅដូចជាខ្លួនឯងហ្នឹងរួចផុតចាកទុកហើយអញ្ចឹងដូចជាខ្លួនឯងនឹងឈ្នះកិលេសខ្លួនឯងហើយអញ្ចឹងនៅគិតចង់ឈ្នះអ្នកដទៃរឿងអីអញ្ចឹងទៅទៀតទៅណានឹងឯងតែដល់ទៅសម្រាប់ជាសច្ចការគឺអត់មានការដោះស្រាយកិលេសសត្រូវអីក្នុងចិត្តសន្តានរបស់ខ្លួននឹងទេខាតពេលវេលា10ឆ្នាំ20ឆ្នាំអីអីចឹងទៅព្រោះហេតុតែចង់ឈ្នះអ្នកដតីបណ្ដោយឲ្យស្មៅបណ្ដោយឲ្យព្រៃបណ្ដោយឲ្យសម្រាមពេញណែនក្នុងចិត្តរបស់ខ្លួនហ្នឹងវាជារឿងដែលយើងត្រូវរំលឹកគ្នាចឹងឯងទាំងដូច្នេះវាជារឿងដែលយើងត្រូវតែរត់គេចចេញអំពីលោកនេះតាមផ្លូវនៃកុសលដោយសេចក្តីស្ងប់ស្ងាត់រៀងព្រះអង្គរៀងខ្លួនហ្នឹងហើយក៏មិនមានអំណាចអាងយ៉ាងអីឬក៏អាងមានអាងបានអាងទ្រពអីបង្អួតបង្អោហើយឲ្យទុកទោសឲ្យភ័យដល់អ្នកដទៃទេចឹងនឹងឯងតែកាលណាយើងប្រព្រឹត្តខុសឆ្គំឆ្គងមិនថាយើងមានយើងបានអីចឹងទេគេមើលងាយគេមើលថោកគេជេរទៅតាមនឹងបាបទាំងអ្នកជេរនឹងទៅទៀតនឹងឯងចឹងដូច្នេះវាថោកវាអន់ទៅទាំងអស់ទីគ្នានឹងចឹងទៅដោយសារតែសវឹងនៅក្នុងជីវិតនឹងហើយដោយការដែលមិនបានសិក្សាឲ្យយល់ទាំងអ្នកមានអ្នកបានសវឹងទៅក៏ថោកតាមសវឹងទៅ
អ្នកដែលជេអ្នកដែលបន្ទូសនឹងក៏មិនបានពិចារណាមិនបានសិក្សាឲ្យឃើញសេចក្តីពិតក្នុងលោកក៏វាថោកដោយពាក្យសម្ដីថោកដោយការដែលយើងប្រព្រឹត្តអកុសលកម្មនឹងចឹងទៅនឹងវាជារឿងទុកទោសនៃព្រៃខ្មោចទី5ត្រង់ដែលជាទីនៅនៃអមនុស្សកាចកាចនឹងឯងដែលវាត្រូវការសាកសពនឹងវាមកឆ្លោះវាមកដណ្ដើមសាកសពក្នុងព្រៃស្ម័គ្រសាននឹងឯងដូចនេះទៀនក្នុងវិន័យដែលពិខោលោកចូលទៅព្រៃខ្មោចនឹងដោយប្រកម្មឋានឬក៏ដោយការដែលរោគចៃវរបាំងស្គលអីអីទាំងអស់ហ្នឹងហើយវាមានអសូរកាយហ្នឹងវាចូលក្នុងសាកសពហ្នឹងងើបឡើងដេញលោកហ្នឹងហើយវាមានទៅធ្វើឲ្យទន់អីបានដូចមនុស្សយើងនៅរស់ខ្មោចហ្នឹងវារឹងហ្នឹងវាធ្វើឲ្យខ្មោចហ្នឹងងើបឡើងដូចលើកឈើអញ្ចឹងរួចទៅវាមានចេះដើរអីទន់ខ្លួនដេញលោកអីណាវាលោតហ្មងណាវាលោតវាចាប់លើកខ្មោចនឹងលោតតោតដេញលោកលោកភ័យលោករត់មករស់ពហាហើយបានអសូរកាយនឹងវាឈប់ដេញទៅវាអត់យកខ្មោចនឹងទៅវិញណាវាទៅវាទៅខ្មោចនឹងចោលនៅនឹងវត្តទៅលោកសែងយកមកចោលម្ដងទៀតទៅអានឹងវាជារឿងដែលបញ្ជាក់ឃើញថាវាមានអមនុស្សយ៉ាងមានអសូរកាយនឹងឯងពួកបាយភូមិអីអីហ្នឹងហ្នឹងវាមានអញ្ចឹងហើយកាចកាចទាំងវាយតបគ្នាដណ្ដើមគ្នាអញ្ចឹងទៅនៅក្នុងព្រៃខ្មោចហ្នឹងព្រះអង្គទ្រង់សម្ដែងជាទីនៅនៃអមនុស្សកាចកាចនឹងឯងតែរឿងភាពដែលជាមិត្តពិតប្រកបមិនមាននៅក្នុងអន្ធពធជនចឹងរឿងមិត្តដែលនឹងត្រូវរាប់អានគ្នាជួយគ្នានៅពេលអាសន្នអន្ធក្រពេលទុកពេលលំបាកអីហ្នឹងគឺមិនមានទេចឹងគឺបានតែអ៊ូអរហ្នឹងឯងគឺថាអាស្រ័យអ្វីអ្វីដែលខ្លួនឯងត្រេកអរពេញចិត្តកាមគុណលៀបយុះអីអីទៅអញ្ចឹងរាប់អានគ្នាហៅរកគ្នាតែកាលណាមានការបាត់បង់ហើយគឺថាត្រូវតែរត់ចោលអញ្ចឹងទៅតែម្ដងណាមិនដូចជាកល្យាណមិត្តទេកល្យាណមិត្តគឺប្រព្រឹត្តទៅដោយមេត្តាចិត្តដើម្បីជួយដើម្បីសង្គ្រោះដែលមានគុណធម៌ជាសប្បុរសដែលអាចជួយបានណែនាំបានទាំងទោះជាទៅតាមរយៈនៃទ្រព្យសម្បត្តិក៏ដោយក៏ចាគៈទៅទៅតាមពាក្យសម្ដីលួងលោមឲ្យកម្លាំងចិត្តក៏បិយៈវាចាទៅជួយធ្វើកិច្ចការងារអីក៏ធ្វើទៅមិនប្រកាន់ខ្លួនអីអីទេទៅជាអដ្ឋចរិយាទៅជាសមានតតាទៅហ្នឹងគឺថាជាការសង្គ្រោះជាអង្គរបស់បណ្ឌិតនឹងឯងចឹងមិនមានការសែបគប់ជាមួយនឹងណាព្រោះហេតុតែលៀបយោះទ្រព្យសម្បត្តិអីទៅទេព្រោះហេតុតែគុណធម៌អ្នកដតីមិនតាន់មានមិនសូវមានអីនឹងយ៉ាងណាកាលណាបើស្គាល់គ្នាហើយតំណាក់តំណងហើយដូចថាអ្នកដតីនឹងក៏ធ្លាប់មានឧបការៈគុណអីបន្តិចបន្តួចអីចឹងទៅដាក់បាតមកវេកអីអីចឹងដល់ព្រះសារីបុត្រអីចឹងទៅណាទៀត
ចឹងទៅគឺថាក្នុងទួនាទីរបស់លោកដែលជាបណ្ឌិតឬក៏ថាបានជាកល្យាណមិត្តហើយអានឹងគឺថាមិនមែនថាទៅរាប់អានអ្នកដតីនឹងដោយសម្លឹងឃើញអីអីជាលៀបជាយោះជាការសរសើរជាការជួយបិទបាំងទោកំហុសអីអីចឹងទៅទេគឺថាជួយឲ្យបុគ្គលនឹងឯងបានទីពឹងបានទីពឹងទាំងជីវិតរស់នៅហើយបានទីពឹងទាំងផ្លូវពធទៀតដូចជាព្រះសិរីបតបានជាព្រះឧបជានៃព្រះរាធៈអញ្ចឹងដែលប្រសិជ្ជៈទីពឹងដែលចាស់ទៅទៅនៅអាស្រ័យនឹងវត្តហ្នឹងណាគឺព្រះអង្គក៏អនុញ្ញាតឲ្យព្រះសិរីបុត្រនឹងឯងបានជាទីពឹងបានជាព្រះឧបជារបស់ព្រះរាធៈទៅរហូតព្រះរាធៈសម្រាប់ព្រះអរហន្តជាព្រះអរហន្តទៅដោយសារតែព្រះសិរីបុត្ររំលឹកអំពីបាយមួយវែកនៅក្នុងរាជក្រឹត្យដែលរាធៈព្រាមនឹងបានដាក់បាទលោកនឹងឯងចឹងហ្នឹងឯងគេណាដែលជាកល្យាណមិត្តដែលជាបណ្ឌិតដែលជាសប្បុរសគឺថាជួយជួយជាពិសេសគឺថាឲ្យមានធัวជាទីពឹងនឹងឯងចឹងអាហ្នឹងហើយតែចំណែករឿងព្រៃខ្មោចនេះវាអត់មានអត់មានមិត្តភាពក្នុងបកគលពេលនឹងទេវាបានតែមានបាននឹងឯងខ្សែផ្សោយគ្រឿងញៀនគ្រឿងសវឹងមានលុយមានកកម្មគុណអីនឹងតែប៉ុណ្្នឹងទេតែដូចជាចិត្តដិតស្និទ្ធស្នាលណាស់នឹងឯងប៉ុន្តែគុណធัวជាមិត្តធัวជាបណ្ឌិតមិនមានឡើយនឹងឯងចឹងចឹងបានពុទ្ធបរិស័ទយើងរាប់អានគ្នាតាមផ្លូវពធัวទាំងឲ្យបានត្រង់រៀងរៀងព្រះអង្គរៀងរៀងខ្លួនហើយគុណចាស់រាប់អានញាតិញោមបងប្អូនកូនចៅមិនថាក្មេងមិនថាចាស់អីអីហ្នឹងទាំងឲ្យតែមានប្រហាប្រតិយដើម្បីជួយអ្នកដតីឲ្យបានសេចក្តីសុខដោយគុណចាស់មាននៅប្រហាប្រតិយអនុគ្រោះហើយមានសទ្ធាមានសមាធិធិស្រេចបាច់ហើយហ្នឹងឯងយល់ថាដើម្បីឲ្យញាតិញោមនឹងបានសេចក្តីសុខព្រះណាមទោះជាថាមានប្រហាប្រតិយស្រឡាញ់នឹងវាលេយរាយមេត្តាក៏មានតដោយលោភៈនឹងក៏មានក៏ដោយក៏ប៉ុន្តែត្រូវប្រើប្រាស់អាសេចក្តីស្រឡាញ់នឹងឯងគឺកុំឲ្យសេចក្តីស្រឡាញ់នឹងវាប្រើដល់យើងវិញគឺយើងត្រូវប្រើយើងនឹងស្អីយើងនឹងគឺសតិសម្បជញ្ញៈដែលគ្រប់គ្រងខ្លួនឯងដែលរសាអ្នកដតីដែលបានដឹងពីហេតុពីផលត្រឹមត្រូវនៅពេលដែលយើងស្រឡាញ់អ្នកដតីយើងបំណងឲ្យអ្នកដតីបានសេចក្តីសុខយើងដឹងថាសេចក្តីសុខវាត្រូវកើតមកពីទានសិលភាវនាដីសុខកើតមកពីការប្រព្រឹត្តធម៌ដូច្នេះកុំឲ្យនាំគ្នាធ្លាក់ចូលមកនៅក្នុងរឿងបាបអានឹងឯងវាអត់ត្រូវនឹងរឿងដែលយើងស្រឡាញ់គ្នាទេយើងស្រឡាញ់គ្នាហើយនាំគ្នាមករកសេចក្តីទុក្ខតែធ្លាក់ចូលមកនៅក្នុងបាបអកុសលបន្តិចម្ដងបន្តិចម្ដងតែម្ដងកាន់ដៃគ្នាធ្លាក់រណ្ដៅហើយមានបានអីសុខម្ល៉េះហើយវាអត់មែនទៅជាកល្យាណមិត្តនៅគ្នាទេវាទៅជាបាបប្រមិត្តហើយយើងមើលអត់ឃើញទេវាយើងស្រឡាញ់គ្នាយើងនិយាយផ្អែមដាក់គ្នាយើងមានអីឲ្យគ្នាប៉ុន្តែដោយអំណាចនៃលោភៈដោយអំណាចនៃរាគៈគឺជាសត្រូវនឹងគ្នាពីព្រោះអត់មានកុសលធម៌អីជាកល្យាណមិត្តទេហើយយើងកុំទៅរាប់អានយើងកុំទៅចូលចិត្តអសភាពដែលជាអកុសលហ្នឹងនឹងឯងប្រសិជ្ជាបាបអកុសលប៉ុន្តែថិតនៅជាកុសលជាកល្យាណមិត្តនេះទើបយើងអាចបានទីពឹង
រឿងបាបរឿងអកុសលក្នុងវដ្តសង្សារគឺថាវាណាស់នឹកទៅហើយសូម្បីតែធ្លាប់រួមគ្នាជាភិយាស្វាមីអីក៏ដោយដូចជាបពលិមានុបនិងផតតកាបិលានីអីអីអញ្ចឹងនឹងឯងទីបំផុតគឺថាត្រូវតែកោសក់ឲ្យគ្នាគឺណាស់ហើយចេញបួសទាំងអស់គ្នាទៅចំពោះព្រះសាស្តានឹងឯងវត្តសង្សារប្រមាណជាមួយសែនកាប់មកនឹងឥឡូវត្រូវតែបែកគ្នាទៀតណាជួបគ្នាប៉ុណ្ណឹងហើយគឺណានឹងឯងក្នុងការដែលត្រាច់អង្កត់ក្នុងវត្តសង្សារគឺទឹកភ្នែកយំសោកនឹងក្រៃលែងបណ្ណានឹងឯងឥឡូវយើងបានជួបពធោយើងនឹងបំពេញនៅព្រហ្មយាននឹងឯងទាំងដែលយើងប្រើប្រាស់អត្ថភាពនឹងគឺដោយមិនហួងហែងទុកធ្វើជារបស់យើងអីទេវាមុខតែបែកធ្លាយទៅបាត់បង់ទៅទេតែឥឡូវប្រើណាប្រើណីប្រើសាងនៅព្រហ្មយានឆ្លងទៅកាន់ត្រៃនេះនឹងឯងទាំងគឺសិលសមាធិបញ្ញាទៀនសិលភាវនានឹងឯងទាំងទីបំផុតគឺត្រូវតែចោលទៅនឹងក្បាលមុខមាត់ដៃជើងបញ្ញាខណ្ឌនឹងអត្តភាពនឹងគ្រប់តិជាតនឹងតែយើងមានស្មារតីយើងប្រើប្រាស់នឹងឯងគឺថាមានសិលជាទូកមានទៀនជាស្បៀងមានភាវនាជាត្រីវិស័យចង្អុលទឹះកុំឲ្យវង្វេងគឺថាអភិយានាមសាតិសាព្រះនិព្វានជាទឹះដែលមិនមានភ័យនឹងឯងតែមានភាវនាជាត្រីវិស័យទៅនឹងឯងអបរំដោយអនុសតិទៅទៅតបឋានវិបស្សនានឹងទៅបានដឹងអំពីទឹះគឺព្រះនិព្វាននឹងត្រង់ដែលអស់រាគៈទុសៈមោហៈអស់សេចក្តីប្រកាន់លះសកាយតិដ្ឋិនឹងជាផ្លូវទៅព្រះនិព្វានកូនណានឹងពុទ្ធបរិស័ទយើងត្រូវតែឲ្យភ្លឺស្វាងភ្លឺឲ្យស្វាងណាទៀតភ្លឺដោយបញ្ញាស្វាងនឹងស្វាងអំពីរឿងបកែប្រកាន់ស្វាងពីសេចក្តីទុក្ខសោកស្វាងពីការវង្វេងស្វាងពីភាពជ្រប់ងប់ទៅក្នុងរឿងរាវចម្ពាក់វៈវិននឹងឯងចឹងនឹងឯងគឺត្រូវគ្នានឹងពាក្យថាពុទ្ធៈភ្លឺស្វាងនោះចឹងនឹងឯងយើងប្រែចេញពីពុទ្ធៈមកនឹងគឺល្អណាស់គឺថាពុទ្ធៈនឹងប្រែមកថាភ្លឺថាស្វាងថាភ្ញាក់នឹងនឹងឯងចឹងដូច្នេះពុទ្ធបរិស័ទយើងចឹងគឺថាជាកល្យាណមិត្តនឹងគ្នាយើងដឹងហើយគ្រប់គ្នាមានកិលេសដែលនៅមិនតាន់បានលះចឹងយើងត្រូវជួយគ្នាក្នុងភាពជាកល្យាណមិត្តគឺយើងធ្វើអីឲ្យអ្នករតីបានប្រយោជន៍បានសុខពាក្យសម្ដីជាពិសេសនឹងឯងវាងាយវាឆាប់ដែលនឹងឲ្យអ្នករតីកើតទុក្ខដែលនឹងឲ្យអ្នករតីបានសុខគណាអញ្ចឹងយើងត្រូវគិតឲ្យច្រើនគិតនិយាយអីឲ្យអ្នករតីបានប្រយោជន៍បានសុខបានបុណ្យអញ្ចឹងតែហ្មងទេសូម្បីតែរឿងនឹងពិតហើយប៉ុន្តែនិយាយទៅអ្នករតីអត់បានសុខអត់បានប្រយោជន៍យើងដឹងថាអ្នករតីមុខតែក្តុកក្តួលក្តៅក្រហាយនិយាយធ្វើអីមើលហ្នឹងឯងខ្ញុំសួរមើលទៅនិយាយធ្វើអីវាបានប្រយោជន៍ដល់យើងអ្នកនិយាយដែរឬទេគឺណាបើថាអ្នកស្ដាប់វាអត់ប្រយោជន៍ទៅឲ្យបានប្រយោជន៍ខ្លួនឯងវាបានប្រយោជន៍អីវាចូលនៅក្នុងវិជ័យទុច្ចរិតហ្នឹងមើលបានប្រយោជន៍អីមើលទៅហ្នឹងឯងយើងនិយាយដោយចិត្តជាអកុសល
គិតនឹងឯងនិយាយដើម្បីឲ្យមានការស្រឡាញ់ការស្អប់ដើម្បីបំបែកអីអីចឹងទៅទៀតនោះវាចូលទៅនៅក្នុងរឿងញុកញងបំបែកបំបាក់ទៅទៀតទាំងដែលយើងអត់បានពិចារណាអត់ដឹងខ្លួនទៀតវាជារឿងធ្ងន់ធ្ងរណាដូច្នេះដើម្បីដែលយើងជាកល្យាណមិត្តយើងរួមសក់រួមទុកលំបាកក្នុងវត្តសង្សារឥឡូវយើងជួបពធយើងត្រូវនាំគ្នារីករាយស្រស់ស្រាយរឿងអ្វីដែលវាជាញើសជាក្អែលជាសេចក្តីក្តៅកាហាយអីអីហ្នឹងវាតែងមានប៉ុន្តែយើងនាំគ្នាបាំងឆ័ត្រយើងនាំគ្នាធ្វើទីជំរក់ឲ្យខ្លួនយើងផងឲ្យអ្នកដតីផងកត់សាលាអីអីចឹងមើលតែដើម្បីមកលុបដើម្បីភាពតិចអីចឹងយ៉ាងណាព្រមវិហារធម៌ហ្នឹងណាក្រៃលែងជាងវិហារទានទៅទៀតណាយើងធ្វើជាវិហារដ៏ប្រសើរសម្រាប់ឲ្យដល់គ្នានឹងគ្នានឹងឯងរហូតដល់ទៅអបមញ្ញាគណារហូតដល់ទៅអបមញ្ញាគឺថាអារម្មណ៍ដែលប្រមាណមិនបានហ្នឹងគឺអារម្មណ៍ទាំងអារម្មណ៍ដែលនាំឲ្យយើងមានមេត្តាករុណាហ្នឹងដល់សពសត្វទាំងអស់ហ្នឹងឲ្យបានសុខបានតិចអញ្ចឹងទៅអាហ្នឹងទាំងដែលជាបុគ្គលដ៏ឧត្តមជាពោជនិយបុគ្គលជាកល្យាណមិត្តមែនគឺវាមិនចេះខ្វះទេរឿងនិយាយប្រព្រឹត្តទៅនឹងប៉ុន្តែអ្វីដែលមានប្រយោជន៍ដល់អ្នកស្ដាប់នេះវាជាតម្លៃនៃជីវិតរបស់យើងផងដែលអាចមានពាក្យថ្លៃមានពាក្យល្អមានពាក្យប្រយោជន៍និយាយឲ្យអ្នកដតីនេះនឹងឯងចឹងមិនមែនថាចេះតែនិយាយទៅបានទេដើម្បីឲ្យយើងជាកល្យាណមិត្តគឺយើងត្រូវគិតថានិយាយអីឲ្យអ្នកដតីនឹងឯងរួចផុតពីទុកកង្វល់អញ្ចឹងទៅវិញទៅនឹងឯងមានទុកកង្វល់មានការយល់មិនបានដល់អីយើងបង្ហាញហេតុផលអីឲ្យយល់ទៅក៏បាននៅធូរស្រាលអំពីទុកកង្វល់នឹងឯងទៅនឹងឯងរឿងធំឲ្យទៅជារឿងតូចរឿងតូចឲ្យទៅជាអត់រឿងអញ្ចឹងទៅយើងអត់មានចាំបាច់เตรียมទីអ្វីពីលោកនេះក៏អត់ចាំបាច់เตรียมទីអីពីអ្នកណាដែរធ្វើឲ្យខ្លួនឯងគ្រប់គ្រាន់ទទួលគ្នានឹងមគ្គផលព្រះនិព្វានណោះហើយយើងចាំបាច់เตรียมទីអីពីអ្នកដតីហើយអ្នកដតីមានសមត្ថភាពអីដែលសម្រាប់ឲ្យយើងជំពាក់វៈវិនកើតទុកជាមួយយើងមើលយើងប្រៀបអ្នកដតីដែលនៅមានកិលេសហើយជាមួយនឹងពពុទ្ធមើលតែយើងនៅជំពាក់តេតិននឹងអ្នកដតីចង់បានអីពីអ្នកដតីដែលមានកិលេសហ្នឹងមានជាតិជ្រាបជាតិមរណៈជាធម្មតាមានកិលេសស្មុគស្មាញខ្លួនគាត់នឹងជួយខ្លួនគាត់មិនរួចផងហើយយើងចង់ទៅទេអីពីគាត់ហើយពុទ្ធអង្គដែលមានពធឲ្យយើងមានគុណសម្រាប់ឲ្យយើងរលឹកបាននៅសេចក្តីសុខសែនសានអត់មានមាសប្រាក់អីក៏ពិតប៉ុន្តែបៃតេបាមកជានៅពេលដែលយើងនឹកដល់គុណរបស់ព្រះអង្គគុណរបស់ព្រះអង្គនឹងសម្រាប់ឲ្យអ្នកដែលនឹករលឹកនឹងមានបេតិបាមកជាបាសទ្ធិមានសុខៈមានសមាធិមើលទាំងហើយយើងទៅលងខ្លួនអីជាមួយនឹងមនុស្សមានកិលេសក្នុងលោកនឹងអានេះវាជាចំណុចខ្សោយរបស់យើងទេដែលយើងអត់យល់ទាំងហាក់ដូចជាយើងក្រាន់បើជាមួយនឹងអ្នកណាអ្នកណាក្នុងលោកនេះតែតាមពិតមិនមែនគ្រាន់បើទេគឺយើងចាញ់កិលេសខ្លួនយើងទេដូច្នេះយើងលះយើងចោលឲ្យអស់ទៅទាំងនាំចិត្តឲ្យមករីករាយជាមួយនឹងរតនៈឲ្យរីករាយជាមួយនឹងពោជនីយថាមានសិលដូចគុណចាស់ដែលប្រតិបត្តិនៅក្នុងធម៌វិន័យក្រន្ធនឹករលឹកដល់សិលនៅដោយបេតិនឹងបាមោជៈហើយមានសមាធិ
សតិប្បដ្ឋានប្រព្រឹត្តទៅដោយព្រះមហាសីវៈអីចឹងគុណចាស់មើលត្រូវការព្រះអរហន្តថាតែ2-3ថ្ងៃដល់ទៅអត់បាន2-3ខែ2-3ឆ្នាំអត់30ឆ្នាំយំបដហើយចឹងតែទីបំផុតលោកបានសម្រេចដោយចាប់ផ្ដើមមកនឹកដល់សិលឯនេះទៅវិញទៀតវាមានរឿងប្រច័ណ្ឌដែលឲ្យលោកនឹកមកដល់សិលភ្លឺជាងប្រច័ណ្ឌទៅទៀតប្រច័ណ្ឌគង់មានស្នាមរូបទន្សាយស្នាមខ្មៅបិទបាំងនឹងពពោអីអីចឹងទៅអាប់អីអីចឹងទៅតែសិលរបស់លោកនឹងគឺភ្លឺស្វាងអត់មានស្អីដែលជាមន្ទិលសៅមងអីអីចឹងទៅលោកកើតបៃតេទៀតដោយសារសីលានុសតិហ្នឹងដោយសមាធិកើតឡើងវិបស្សនាញាណឲ្យសម្រាប់ព្រះអរហន្តនឹងតែម្ដងហ្នឹងមើលមើលទៀតនេះឯងដែលជាកល្យានធัวជាខាងក្នុងដែលមានសេចក្តីសុខជាមួយគ្នានឹងអារម្មណ៍ជាខាងក្នុងអត់មានអតតតាយអរតរេយទៅដោយកាមវិតកៈអីអីចឹងទៅទេរួចទៅគុណចាស់ចាប់ផ្ដើមដែលប្រព្រឹត្តដូចជាពិធីបន់នេះចឹងគឺថាមានការនឹករលឹកឃើញដល់ព្រះថេរៈនឹករលឹកឃើញព្រះឧបជានឹករលឹកឃើញព្រះអាចារ្យនឹករលឹកឃើញអង្គជាពហុសោតអង្គធម្មកថាអីអីទាំងអស់ហ្នឹងគឺដោយបានការចេះដឹងបានការសុខស្ងប់ត្រជាក់ហ្នឹងគឺមានកតញ្ញុតាធម៌ម្ល៉េះហើយបានប្រពន្ធនៅពិធីមានការស្រោចទឹកស្រង់ទឹកអីអីទាំងអស់ហ្នឹងគឺសំដែងពីទឹកបតីទឹកចិត្តទឹកបតីទឹកចិត្តនេះគឺជាទឹកដមនៃជីវិតល្អណាស់បានដល់សទ្ធារៀនកម្មសិកតាសទ្ធាតថាគតពោធិសទ្ធានេះឯងជាទឹកដមនៃជីវិតនោះយើងអត់ទឹកងាប់ហ្នឹងណាមើលឯកសារសัตว์ដល់ពេលវរៀងទៅនៅមានទឹកតិចតិចមើលទៅសឹងតែមិនឃើញផងឃើញតែភក់ប៉ុន្តែដោយសារទឹកវាតិចតិចនៅពីលើហ្នឹងហើយសัตว์ព្រៃនោះសម្បើមមកចោមរោមជាជាចាចាចទាំងមរឹកទាំងបាក់សៃសម្បំមែនទែនទាំងហើយត្រូវមកស្លាប់នៅកន្លែងហ្នឹងពួកសត្វកពើក៏ណាស់ហ្នឹងហើយខំទៅវាស្រេកវាស្រេកមិនមានទឹកផឹកហ្នឹងគឺថាវាមុខតែស្លាប់តដែលអញ្ចឹងប្រថុយនេះអរិយយើងមានណាបរិភោគហូបចុកអីអញ្ចឹងយើងមិនបានដឹងពីសក្តីទុកលំបាកក្នុងវដ្តសង្សារយើងអត់ប្រឹងដើម្បីនឹងឲ្យបានរួចផុតពីវដ្តទៅទេធ្វើដោយខ្លួនឯងនឹងរួចផុតចាក់ទុកហើយសវណ្ណទៅនឹងរបស់បន្តិចបន្តួចនឹងឯងខាងទៅរឿងនេះរឿងនោះហើយអត់ព្រមរត់ចេញឲ្យផុតទៅទេទីបំផុតធ្លាក់ចូលទៅក្នុងសក្តីទុកដល់អញ្ចឹងវាអត់មានរឿងស្អីដែលត្រូវអាងយ៉ាងទៀតទេតែមានតែស្រែករੋឲ្យគេជួយតែប៉ុណ្្នឹងតែលោកអើយជួយខ្ញុំផងតែប៉ុណ្្នឹងទេហើយមានម៉ែមានឪណានៅក្នុងនរកប្រែតហ្នឹងមានបងមានប្អូនឯណាអ្នកណាដែលទៅជួយអីបានហ្នឹងនឹងឯងវាជារឿងនៃសត្វលោកដែលមិនតន់រួចផុតទេមើលមើលបើថាបាននៅញាតបរិញ្ញាបានដឹកនាមរូបព្រមទៅដោយបច្ច័យអញ្ចឹងទៅធានាថាអស់ជីវិតទៅបានដល់សុគតិហើយក៏បន្តឧបនិស្ស័យសម្រាប់មគ្គផលទៅអញ្ចឹងហើយយើងប្រឹងប្រែងជួយខ្លួនឯងឲ្យមែនទែនណាសង្វេកណាកុំលើកខ្លួនឯងគ្រាន់បើរឿងអីយើងនៅចាញ់កិលេស
គឺយើងកុំចង់ថាយើងក្រំបើរឿងអីជាមួយនឹងអ្នកដតីកុំចាំបាច់ចង់យួរឈ្នះអ្នកដតីរឿងអីណាវាជាគំនិតចាញ់កិលេសខ្លួនយើងទេហើយគ្រោះថ្នាក់បំផុតរឿងចាញ់កិលេសឯនេះទេមិនមែនចាញ់អ្នកដតីទេដាច់ខាតគឺថាកុំឆ្លោះជាមួយអ្នកដតីបើយើងមិនសែបគប់ជាមួយបាបប្រមិតបានប៉ុន្តែមិនមែនបានសេចក្តីថាស្អប់ទេរឿងមិនសែបគប់មួយបាបប្រមិតព្រោះតែយើងស្រឡាញ់ខ្លួនយើងត្រូវជួយខ្លួនយើងឲ្យរួចពីបាបនឹងឯងដែលអកុសលធម៌វាចម្រើនឡើងនោះកុសលធម៌វាសាបសូន្យទៅត្រូវកិច្ចត្រូវជៀសចេញពីបុគ្គលហ្នឹងសំបីតាទីកន្លែងហ្នឹងក៏ត្រូវកិច្ចត្រូវជៀសត្រូវចេញដែរនឹងឯងមិនត្រូវសែបគប់ទេតលតែការសែបគប់ណាដែលកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅអាហ្នឹងបានត្រូវសែបគប់សំបីតែខ្វះខាតបច្ច័យ4ក៏ដែរនឹងឯងតែមិនគ្រប់គ្រាន់មិនបរិបូរក៏ដែរទោះជាមិនមានការដែលដូចថាផ្ទះសំបែងឬក៏កត់អីនឹងធំដុំតិចគឺថាមានក្រេពូខ្នល់ខ្នើយមានចង្ហាន់អីពោពេះបណិតអីយ៉ាងម៉េចក៏ដោយអានឹងសម្រាប់រូបកាយទេសម្រាប់រូបកាយទេប៉ុន្តែពិនិត្យមើលចិត្តបើថាអកុសលធម៌ចម្រើនឡើងកុសលធម៌សាបសូន្យទៅព្រះអង្គទ្រង់ឲ្យកិច្ចចេញទីកន្លែងនឹងទៀតផងបើយើងដោះស្រាយកន្លែងនឹងអត់រួចទេដោះស្រាយអត់រួចអកុសលធម៌ចេះតែចម្រើនឡើងកុសលធម៌សាបសូន្យគឺត្រូវតែកិច្ចចេញទីកន្លែងនឹងហើយបើទៅនៅកន្លែងណាហើយគឺថាមិនបានតិចស្រួលអីម៉ាស៊ីនតិចអីឬក៏ថាបណ្ឌបាតអីអីបណិតអីអីទៅទេប៉ុន្តែបែរទៅជាមានចិត្តស្ងប់កុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅព្រះអង្គទ្រង់សម្ដែងថាឲ្យនៅកន្លែងហ្នឹងនៅរហូតមកជីវិតទៅក៏នៅទៅចឹងប៉ុន្តែមិនមែនដល់ថ្នាក់អត់ចង្ហាន់ឆាន់ទេណាគ្រាន់តែវាមិនបានប៉និតគ្រាន់តែវាមិនបានបបោគ្រាន់តែវាមិនបានធំធាត់អីអីទៅអញ្ចឹងប៉ុន្តែសម្រាប់រូបកាយមិនកាន់យកជាប្រមាណទេនឹងឯងគឺថាសំខាន់គឺការស្ងួតហួតហែងទៅនៅកិលេសក្នុងចិត្តសន្តាននឹងឯងត្រូវបរិនិព្វានទៅទាំងដែលនៅក្នុងបជនតិចដោយព្រះរាហុលដោយជាព្រះទេពៈមលបុត្រឬក៏ដោយជាលោសកៈវិខអីអីហ្នឹងក៏បានមានទៀមទាអាយុវិញមួយឆ្នាំមួយខែមួយថ្ងៃអីទៀតគឺលោកអត់ហួងហែងទេព្រោះការអស់នៅរាគៈក្នុងភពក្នុងជីវិតនឹងហើយអានឹងគឺការដែលយើងសិក្សាពធัวយើងមានអវាទានុសាសនីមានធัวជាមរតកមិនយកអមិសៈជាមរតកនឹងឯងទាំងអញ្ចឹងគឺនៅក្នុងសេចក្តីនេះដែលរៀបរាប់អំពីសភាពនៃទឹកចិត្តទាំងកូនណាដែលពុទ្ធបរិស័ទយើងត្រូវតែមានសេចក្តីស្ងប់ស្ងាត់សូម្បីតែមកអង្គឯងម្នាក់ឯងណានាណានាគេបែកបាក់គេព្រាត់ប្រាសអីទៅក៏ពិតប៉ុន្តែកុំឲ្យតែគុណធម៌ព្រាត់ពីយើងទៅនៅដោយសេចក្តីស្ងប់ស្ងាត់ជាមួយនឹងគុណធម៌មិនយូរប៉ុន្មានវាមុខតែព្រាត់ប្រាសវាមុខតែបែកណាបាក់ទៅទាំងអស់ហ្នឹងគ្មាននៅរួមគ្នាអីបានរហូតទេប៉ុន្តែជាមួយគ្នានឹងគុណធម៌ជាទីពឹងទាំងគឺផ្លូវចិត្តនឹងមានសតិជាទីពឹងអាស្រ័យសតិក៏ដល់នៅវិមុតជាទីពឹងអាស្រ័យនឹងឯងហើយវិមុតក៏ដល់នៅព្រះនិព្វាននឹងដែលព្រះអង្គប្រទានឱវាទចំពោះអនាភព្រាមអញ្ចឹងគឺយើងត្រូវតែអត់ធន់ទាំងជាមួយគ្នានឹងរឿងរ៉ាវក្នុងលោកនេះ
ទុកឱកាសពេលវេលានឹងឯងដោះស្រាយនឹងឯងកន្លងទៅវានឹងប្រែប្រួលទៅតាមនឹងប៉ុន្តែកុំឲ្យតែយើងបាត់បង់នូវគុណធម៌នឹងឯងអ្វីៗដែលយើងធ្លាប់មានធ្លាប់បានធ្លាប់ជួបអីអីនឹងបាត់បង់ទៅព្រាត់ប្រាសទៅយើងអាស្រ័យសេចក្តីអត់ធន់ទៅគណៈមិនមែនលំបាកលំបិនអីទៅពេកទេព្រោះយើងមានគុណធម៌ជាគ្រឿងរក្សាចិត្តក្រំតែថាយើងអត់ធន់កុំឲ្យបាត់បង់នៅកុសលធម៌គឺថាស្កររក្សារសផ្អែមអំបិលរក្សារសប្រៃអំពៅនៅក្នុងឃ្នាបក៏រក្សារសផ្អែមសភាពនៃបណ្ឌិតរក្សានៅគុណធម៌ទោះជាក្នុងសភាពវឹកវរគឺថាមកជាអត់លៀបអត់យោះគឺមានការនិន្ទាខ្នន់ខ្នាញ់អីនឹងយ៉ាងណាជាអកុសលវិបាកអីនឹងយ៉ាងម៉េចដូចអំពើនៅក្នុងគ្នាតែមិនលះបង់នៅគុណធម៌មិនលះបង់នៅសិលពេលវេលានឹងដោះស្រាយឲ្យទេទៀតវាមិនអាចថាអ្វីៗនៅតែថិតថេរទៀងទាត់ដដែលទៅទេភ្លៀងធំប៉ុណ្ណាក៏គង់តែរាំងយើងកើតទុកក្នុងបច្ចុប្បន្ននឹងរឿងអីកន្លងផុតទៅរឿងដែលយើងនឹកឃើញហ្នឹងវាទៅជាឲ្យយើងប្រងើយប្រងើយទៅវិញនឹងឯងទៀតមិនបានចេះតែកើតទុកសឹងតែសម្លាប់ខ្លួនទៅនោះវាមិនមែនចេះតែកើតទុកចឹងឯណាដូច្នេះគឺថាអត់ធន់ជាមួយគ្នានឹងរឿងរ៉ាវហ្នឹងកុំប្រព្រឹត្តអីឲ្យខុសថែមទៀតកុំបន្ថែមសេចក្តីទុកដោយអំពើកម្មឆ្កំឆ្កួងផ្សេងផ្សេងឲ្យសោះមានរឿងអីក៏ដោយចឹងមានរឿងអីក៏ដោយដូចជាត្រូវព្រាត់ប្រាសឬមិនស្មោះត្រង់អីអីនឹងដោយច្រើនប្រើនៅអំពើហឹង្សាប្រព្រឹត្តទៅនឹងឯងមានការបហាទៅសម្លាប់ទៅអីអីចឹងទៅចឹងគឺថាវាប្រព្រឹត្តលឿនទៅដោយសារអត់មានគំនិតគ្រប់គ្រងចិត្តនឹងដល់ចឹងវារឹងរឹតតែទទួលទោសតន់នឹងថែមទៅទៀតចឹងនឹងឯងវាទុកសោកទាំងខ្លួនឯងហើយវាកំសត់ទាំងក្រុមគ្រួសារកូនចៅអីអីចឹងទៅទៀតនឹងដូច្នេះត្រូវអត់ធន់រឿងអីដែលកើតឡើងនឹងឲ្យរឿងនឹងវាត្រឹមតែប៉ុណ្ណឹងកុំបន្ថែមនៅអំពើបាបអំពើអកុសលទៅទៀតយើងដឹងថារឿងវាកើតហើយកុំបន្ថែមរឿងទៀតត្រូវតែបន្ធូរបន្ថយផ្លូវចិត្តយើងកុំប្រកែប្រកាន់ណាណាណាគឺកុំបន្ថែមត្រូវតែប្រព្រឹត្តទៅដោះស្រាយរឿងសម្រាប់ឲ្យយើងដោះស្រាយទៀតនឹងឯងទីបំផុតគឺថាវាមិនមែននៅតែអញ្ចឹងទេទៀតហើយយើងបានជោគជ័យត្រង់ដែលថាយើងមិនបានប្រព្រឹត្តបាបអកុសលដោយសារថាវាមានរឿងអីមួយក្នុងជីវិតនឹងឯងហើយរឿងហ្នឹងក៏យើងដោះស្រាយទៅបានសូម្បីតែយើងនឹករលឹកឃើញវាទៅជាមេរៀនក៏ណាទៅជាបទពិសោធន៍ចឹងទៅมันបាននាំឲ្យយើងមានសេចក្តីក្តៅក្រហាយស្ដាយក្រោយអីទៅទេនឹងឯងហើយយើងបានថិតនៅក្នុងគុណធម៌សិលយើងក៏មិនបានវិន័យហើយការអប់រំចិត្តដោយមានសិលជាទីរលឹករឿយរឿយទៅយូរថ្ងៃទៅអេនត្រីកាន់តែចាស់ខ្លាទៅចិត្តក៏កាន់តែស្ងប់ទៅចិត្តនឹងឯងទៀតដែលមានស្មារតីជាទីពឹងនាំផ្លូវទៅតាមស្នាមព្រះយគុលបាទក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខនេះខ្ញុំមកកណារៀបរាប់អំពីទឹកប្រតិទឹកចិត្តរបស់គុណចាស់ដែលបានអប់រំក្នុងធัวវិន័យដោយល្អគឺថាសម្បូរទៅដោយកតញ្ញុតាធัวនឹងឯងចឹងគុណាដែលបានប្រព្រឹត្តទៅក្នុងឱកាសវេលាគ្រានេះនឹករលឹក
ដល់គុណញោមប្រុសស្រីអីអីដល់ទៅចាស់ព្រឹទ្ធាចារ្យលោកគ្រូអាចារ្យអីអីចឹងទៅហើយនឹងក្នុងសំណាក់ព្រះសង្ឃអីអីដែលជាបិតាសង្ឃឬក៏ដែលជាកល្យាណមិត្តជាគ្រូជាអាចារ្យអីអីទាំងអស់ហ្នឹងគុណចាស់បានណែនាំសាមណេរតូចតូចអីអីហ្នឹងឲ្យមានទឹកបតីទឹកចិត្តហ្នឹងល្អមែនទេទាំងគណាសូមឲ្យគុណចាស់បានបំពេញនៅប្រយោជន៍នៅក្នុងភ្នួសហ្នឹងឯងរហូតដល់បានទីបំផុតនៃវិជនហើយនឹងបានទទួលនៅអានិសង្ឃនៃព្រះមច្ឆរិយធម៌សម្រាប់នៅគុណធម៌រួចផុតចាកទុកទាំងខ្ញុំគណាទាំងពុទ្ធបរិស័ទអីហ្នឹងក៏អាស្រ័យនឹងមលុបនៃពុទ្ធសាសនាដែលមានប្រសង់ថែរសានៅមលុបនឹងឯងថានបានខ្ញុំមណាបាសកបាសិកាជ្រូកនៅក្រៅមលុបនៃគុណចាស់នឹងគណាហើយមានសំណួរពីអរិយសច្ចៈតាមពិតក៏សំដែងរឿយរឿយហើយគុណចាស់ទាំងនៅក្នុងពេលដែលសិក្សាពធัวនឹងគុណចាស់នៅវត្តសវណ្ណបទុមហ្នឹងគុណចាស់សាក់សູ່ពីអរិយសច្ចៈហ្នឹងដែលព្រះអង្គតែងតែសម្ដែងទុក្ខសច្ចមុនបានសម្ដែងនៅទុក្ខសមុទ្ទយៈដែលជាហេតុហ្នឹងខាងក្រោយគណាតើមានសេចក្តីពិសេសដូចម្ដេចគណាហើយសំបីក្នុងលោកកតរៈហ្នឹងក៏អញ្ចឹងសច្ចៈពីរទៀតហ្នឹងគឺថាព្រះអង្គក៏សម្ដែងផលមុននឹងគឺទៅតាមលំដាប់នៃការសម្ដែងហើយក៏ទៅតាមលំដាប់នៃបដិបត្តិធម៌ទាំងសវណ្ណញ្ញាណទាំងសមសណ្ញញ្ញាណទាំងដែលប្រព្រឹត្តទៅតាមលំដាប់លំដោយនឹងណាគណាគឺក្នុងការដែលព្រះអង្គទ្រង់ប្រកាសសម្ដែងគឺអំពីទុក្ខនឹងទាំងការដែលព្រះអង្គប្រកាសសម្ដែងពីព្រះមច្ឆរិយធម៌នឹងប្រព្រឹត្តទៅដើម្បីកំណត់ដឹងទុក្ខនឹងឯងទាំងនឹងឯងនឹងគឺពុទ្ធដីកាហើយបដិបទាដែលព្រឹត្តទៅដើម្បីកំណត់ដឹងទុកនឹងគឺអរិយមគ្គប្រកបព្រះអង្គ8ប្រការព្រោះតាល់តែបានកំណត់ដឹងទុកដកនៅសកាយតិដ្ឋិចេញមកទើបបដិបទានឹងនាំឲ្យឃើញសមុទ្ទយៈបើមិនអញ្ចឹងវានៅក្នុងការយល់ខុសទេវតាប្រអិនប្រព្រំប្រតិទេពជាអ្នកសាងឡើងឬក៏ថាកើតឯងឯងអញ្ចឹងទៅឬក៏ឋិតនៅក្នុងការសង្ស័យនឹងឯងកើតមកពីណាវានៅក្នុងសាសតៈទិដ្ឋិឧឆេតៈទិដ្ឋិវានៅក្នុងអហេតុកៈទិដ្ឋិនៅក្នុងការសង្ស័យនឹងឯងចឹងដល់តែពេលបានកំណត់ដឹងទុកគឺឧបាទានខណ្ឌដកសកាយទិដ្ឋិចេញមកបានអត់មានកើតមកអំពីណានាណានាជាអ្នកបង្កើតទេកើតឯងឯងក៏អត់ទេគឺបានឃើញបច្ច័យនឹងឯងគឺតាកទួងទៅនឹងការដែលមិនដឹងនៅនាមរូបនឹងតែមកចឹងនៅពេលដែលដឹងកើតឡើងធ្វើឲ្យយល់ថាអាការដែលមិនបានដឹងនឹងឯងដូចតែមុនដឹងនឹងវាអត់ដឹងគេណាមុនដឹងគឺអត់ដឹងហើយអាអត់ដឹងនឹងឯងដែលធ្វើឲ្យចាប់ប្រកម្មជាខ្លួនឯងកើតទៅជាសេចក្តីហួងហែងដល់ទៅហួងហែងត្រូវការប្រាថ្នាសកម្មភាពកើតឡើងដើម្បីឲ្យសម្រេចតាមប្រាថ្នាបានឃើញក្នុងកម្មនឹងឯងជាពូជនរៈប្រែតេឆានសុកាយពូជមនុស្សពូជទេវតាអីអីហ្នឹងគឺនៅលើកម្មមកបច្ចយោហ្នឹងដល់អញ្ចឹងវាអស់សង្ស័យថាកើតមកពីទេវតាប្រអិនប្រព្រំជាអ្នកសាងលោកឬក៏កើតឡើងឯងឯងអីវាអស់ការយល់ខុសអស់ការសង្ស័យកើតមែនឬមិនមែនណាគឺប្រព្រឹត្តទៅនៅក្នុងបច្ចយៈបរិគ្គហញ្ញាណហ្នឹងដែលបានដឹងអំពីនាមរូបដែលប្រព្រឹត្តទៅដោយបច្ច័យប៉ុណ្ណឹងទៀតគឺធានាថាគុណចាស់អស់វិជ្ជាទៅអត់មានអបាយភូមិទេ
ព្រោះណាហើយបើអ្នកប្រព្រឹត្តអនន្តរិយកម្មហើយមិនអាចមានវិបស្សនាញាណនឹងកើតឡើងដឹងនាមរូបព្រមតដោយបច្ច័យចឹងបានទេតែបើថាបានដឹងហើយគឺថាក្រោយពីអស់ជីវិតមានតែសុគតិភពបដិសន្ធិប្រកបដោយបញ្ញាទៀតស្ដាប់ពធัวក្នុងទេវលោកត្រាស់ដឹងអរិយសច្ចៈធัวនឹងហើយក៏បរិនិព្វានក្នុងទេវលោកទៅព្រហ្មលោកក៏បាននឹងគឺជាដំណើរដែលយើងរីករាយដែលមិនគួរឲ្យយើងសៅមកចម្ពាក់វៈវិនជាមួយនឹងអវ័យវ័យក្នុងលោកដែលយើងបានដឹងថាជារបស់ដែលមិនអាចជាទីពឹងបាននឹងទាំងសង្ខារទាំងសត្វទាំងបុគ្គលទាំងមកគឺថាប្រព្រឹត្តទៅដោយឧបេក្ខាទាំងឧបេក្ខាដែលជាឧបេក្ខាញៀនគេថាប្រងើយកន្តើយទៅដោយវិបស្សនូបេក្ខាក្តីដោយសង្ខារឧបេក្ខាញៀនក្តីហ្នឹងឯងឬក៏ជាញៀននៅក្នុងព្រហ្មវិហារធัวនោះដែលបានដឹងអំពីសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មនឹងឯងជាអារម្មណ៍នៃឧបេក្ខាព្រហ្មវិហារហ្នឹងក៏តត្រមឆតតាហ្នឹងចឹងប្រទៅជាមួយគ្នានឹងសត្វនឹងសង្ខារនឹងឯងចិត្តហ្នឹងគឺមិនប្រកែប្រកាន់មិនហួងហែងអ្វីអ្វីទេមានតែអនុគ្រោះមានតែសង្គ្រោះហើយនឹងការលះបង់តែប៉ុណ្្នឹងឯងនឹងសភាពនៃចិត្តដែលបានអប់រំចឹងគឺអត់មានទៀមទាត្រូវការអ្វីពីមនុស្សលោកនោះទេចិត្តទេវតាចិត្តជាព្រំទាំងទោះជាមកគល់ព្រះអង្គក៏បញ្ញាប់ទៅឋានព្រះអង្គវិញឋានព្រះឥន្ទឋានទេវតាឋានព្រះព្រំវិញយ៉ាងណាមិញបហាប្រតិពគុណចាស់ដែលបង្អោនទៅរកព្រះនិព្វានបហិតតតោហ្នឹងគឺមិនបានជាប់ជំពាក់ហួងហែងឆ្លោះប្រកែកតោះតេងទៀមទាអីបច្ចេងអីពីក្នុងលោកនេះទេហ្នឹងគឺសភាពនៃចិត្តពិតប្រកបជាស្ដែងព្រោះបានកំណត់ដឹងទុកឲ្យឃើញសមុទ្ទយៈដល់តែបានដឹងទុកឃើញសមុទ្ទយៈគឺហេតុដែលនាំឲ្យវត្តដាក់ប្រព្រឹត្តទៅនឹងហើយបានដឹងពីការអស់ទៅនៃកម្មនឹងព្រោះការអស់ទៅនៃតណ្ហាបាទានព្រោះវិជាដែលបានដឹងនៅនាមរូបនឹងឯងដូច្នេះអញ្ចឹងឃើញទុក្ខនិរោធនឹងឯងទៅតាមបដិបទាដែលបានកំណត់ដឹងនៅរូបធัวនឹងនាមធัวនឹងគឺការដែលព្រះអង្គសម្ដែងអរិយសច្ចៈទៅតាមលំដាប់នៃការសម្ដែងនឹងគឺតកតងទៅនឹងសវណ្ណញ្ញាណបញ្ញាថ្នាក់ស្ដាប់ហើយសមសណ្ញាណគឺបញ្ញាថ្នាក់បរិបត្តិគឺវិបស្សនារួចទៅបានបដិវេទញ្ញាណដែលមានព្រះនិព្វានជាអារម្មណ៍ហើយធ្វើកិច្ចទាំង4នៅក្នុងអរិយសច្ចៈហើយនឹងបច្ចវេកណ្ញាណដែលបានពិចារណានៅសច្ចៈទាំង4នឹងជាអារម្មណ៍នឹងឯងហើយនេះឧបាសកចន្ទនៅខេត្តកំពង់ចាមក្នុងបញ្ហាទី1ហ្នឹងវាលំបាកនឹងឆ្លើយក៏ណាហ្នឹងឯងបន្តតែមកជួបគ្នាស្ងាត់ស្ងាត់ទៅពីព្រោះវាជាភាសាដែលលំបាកនិយាយតែយើងរៀនយើងរៀនយើងសាកសួរអីអីចឹងទៅអង្គនេះអង្គនោះអីអីចឹងទៅពីព្រោះវាតាក់ទួងទៅនឹងរឿងទ្វាមគ្គក្នុងកាមេសមិច្ឆាចារដូចចឹងវាពិបាកនិយាយប៉ុណ្ណានឹងឯងដែលសាកសួរតើការប្រព្រឹត្តតាមមុខវៈរបស់ស្ត្រីដាច់កាមេដែរឬទេចាំរួចទៅមកជួបខ្ញុំណាខ្ញុំប្រាប់អស់នឹងឯងសំគូមិនជាវែងមិនជាច្រើនអីទៅប្រមាណទេឲ្យយើងយល់ទាំងកូនណាឬក៏គុណចាស់ចាំតែជួបមួយព្រះអង្គសិតតែសិក្សាទៅបានជ្រាបបានដឹងហើយហើយគួរតែដឹងទាំងគួរតែដឹងនឹងឯងតែវាទូទៅវាពិបាកនិយាយអញ្ចឹងនឹងឯងកូនណាអញ្ចឹងក៏
ជាតិខ្ញុំត្រីប្រុសក៏សិក្សាតាមនឹងទៅណាសិក្សាដែលអាចឲ្យបានជ្រាបដឹងពីព្រោះវាមានរឿងដែលយើងរក្សានៅសិក្ខាបទទី3នឹងហើយយើងអាចបានដឹងច្បាស់ហើយក៏អាចយល់ច្រឡំអីទៅចឹងដែរព្រោះកាមេសុមិច្ឆាចាររបស់បុរសផ្សេងកាមេសុមិច្ឆាចាររបស់ស្ត្រីផ្សេងគណាហើយវាតេតួងទៅនឹងទ្វាដែលអ្នកសួរនេះហើយបើដឹងកាមេសុមិច្ឆាចារៈនឹងហើយបានចូលទៅដឹងដល់អព្រមចរិយាធัวដែលមិនប្រសើរនឹងទៅទៀតណោះដែលយើងត្រូវវាណោះយើងសមាធិនៅបោសុតយើងប្រព្រឹត្តបាននៅបោសុតប៉ុន្តែយើងមិនបានប្រព្រឹត្តអីឲ្យខូចសិក្ខាបទឲ្យដាច់ឲ្យបោសុតប៉ុន្តែសួរថាឲ្យយើងដឹងច្បាស់ប្រកបវាអាចថាមិនបានដឹងច្បាស់ប្រកបដែរយើងមិនបានប្រព្រឹត្តល្មើសមែនតែថាឲ្យយើងដឹងប្រកបថាវាយ៉ាងម៉េចទៅនោះអាហ្នឹងឯងចឹងចឹងយើងព្យាយាមឲ្យបានចេះដឹងចឹងទៅក៏ណាមិនបានជាទូទៅចឹងក៏យើងមានការសិក្សាតែនឹងឯងគឺច្បាស់លាស់ចឹងទៅហើយនឹងរឿងឥឡូវឆ្លើយក្នុងកថាវត្ថុ10នឹងដែលមានសម្ដែងក្នុងបីដកលេខប្រមាណចឹងទៅមានច្រើនក៏ណាក្នុងកថាវត្ថុ10នឹងមិនចំពោះតែនៅក្នុងអង្គុត្រនិកាយតសកនិបាទេទីណាដែលសម្ដែងតកតួងដូចជាក្នុងឧទានដែលព្រះអង្គទ្រង់សម្ដែងចំពោះព្រះមេខយៈនៅធัวដែលញ៉ាំងវិមុតដែលមិនតន់ចាស់ខ្លាឲ្យចាស់ខ្លានឹងគឺតកតួងនឹងទី1គឺមានកល្យាណមិត្តហើយទី2ហ្នឹងគឺមានសិលទី3បាននៅកថាវត្ថុ10នេះឯងគណាហើយចូលមកដល់ទី4ប្រពៃដីជាយាមញ៉ាំងកសលធัวឲ្យចម្រើនឡើងអសលធัวសាបសូន្យទៅនឹងទី5នៃបេតិកបញ្ញាបញ្ញាទម្លាយកិលេសហើយក្នុង5ប្រការនេះព្រះអង្គលើកយកកល្យាណមិត្តនឹងជាសំខាន់មកទី2មានសិលក៏ដោយកល្យាណមិត្តមកទី3បាននៅកថាវត្ថុសបាយកថានេះគឺថាក៏ដោយសារកល្យាណមិត្តមកទី4ត្រង់ព្យាយាមមកទី5ត្រង់ដែលមានបញ្ញាក៏មកពីមានកល្យាណមិត្តជាមេជាប្រធានអញ្ចឹងហើយក្នុងគម្ពីរឧទានព្រះអង្គប្រាប់ចំពោះមេគយៈក្នុងមេគយៈវៈមេគយៈសោតហ្នឹងអត្ថកថាលោកបញ្ញុលចឹងនៅក្នុងបីដកមិនមានមែនតែអត្ថកថាលោកបញ្ញុលទៅតែម្ដងហ្នឹងឯងនៅក្នុងកថាវត្ថុ10ហ្នឹងមានស្អីខ្លះស្អីខ្លះចឹងទៅហើយនៅក្នុងដូចធម្មទាយតសោតអីអីហ្នឹងដែលព្រះអតិកថាលោកបញ្ញុលអំពីការដែលមានធัวជាមរតកនឹងអញ្ចឹងទៅក៏នាំឲ្យបាននៅកថាវត្ថុនឹងឯងចឹងដោយសារតែមានធัวជាមរតកនឹងអញ្ចឹងយើងមើលនៅក្នុងកងធัวពួក10នឹងទៅណាអង្គុត្រនិកាយតសកនិបាតនឹងគឺបីដកលេខ50ហើយចូលទៅ51ខ្លះព្រោះ51ហ្នឹងតសកនិបាតហើយនឹងឯកាតសកនិបាតអញ្ចឹងគឺថាមានណាសវោទេទាំងក្នុងកថាវត្ថុ10ហ្នឹងគឺព្រះអង្គទ្រង់ទូមានភិក្ខុទាំងឡាយឲ្យវាចាតិរិឆានកថាហើយឲ្យតាំងនៅក្នុងកថាវត្ថុ10តែបើថាមិនបាននិយាយស្ដីអីទេក៏នៅដោយតណ្ហៃភាពប្រព្រឹត្តទៅដោយសេចក្តីស្ងប់តណ្ហៃភាពហ្នឹងគឺស្ងៀមហ្នឹងស្ងៀមដោយស្ងប់មិនមែនស្ងៀមដោយស្អប់ស្ងៀមដោយគុំទុកទេត្រូវតែស្ងៀមដោយស្ងប់ទាំងស្ងៀមមិនស្ងប់ប្រាជ្ញមិនញើចសើរឡើយអញ្ចឹងខ្ញុំកដាពេលវេលា
មួយម៉ោងទាំងដូច្នេះគឺម៉ោងជាង10ហើយណាដឹងជាបាត់បង់ពេលវេលាអីយ៉ាងម៉េចទេនៅក្នុងកម្មវិធីហ្នឹងចឹងប៉ុន្តែមិនអីទេអត់អីទេហ្នឹងហើយនៅតទៅធ្វើម៉េចតទៅប្រគេនយ៉ាងហាន់ដំណងទេណាអញ្ចឹងមានពេលគ្រប់គ្រាន់ទេប៉ុន្តែអញ្ចឹងទុកដាក់ប្រពុជាវធបាសកស្វាយហៀងបាសិកាទុំយមបាសកស្វាយវុធីបាសិកាយាយនីបាសិកាពុំសគុណធេរីបុជាវធ150ដុល្លារទាំងប៉ុន្តែហើយនឹង20000រៀលប៉ុន្តែហើយនេះបាសិកាសមលគិនធន100ដុល្លារហើយនឹង42,000 រៀលទៀតដោយមិនសុភាពគណាហ្នឹងឯងបុជាវធច្រើនច្រើនហ្នឹងឯងឥឡូវបានមកលៀនហើយណាមកលៀនជាងហើយហើយនេះក្រុមវេនមកកើតបុជាវធ100,000បាសកគិមគិនបាសិកាចែមស្រី20,000ទៀតហើយនេះបុជាវធទូទៅ450,000គណាហ្នឹងឯង2700ទៀតហើយនេះ100,000ទៀតបាសិកាពុទ្ធវិទិនគណាអញ្ចឹងបាន170ហើយអំប្រោឯងថែម300,000មកទៀតនោះគណាលើខ្វះអីតាមនឹងណាគណានឹងឯងថែម300,000មកខ្ញុំណាគិតថា2លាននៅក្រែងតែបូកអីមិនត្រូវមិនហ្នឹងគណាប៉ុណ្ណឹងហ្នឹងណាហ្នឹងហើយថា2លៀនហ្នឹងហើយទុកដាក់ក្នុងការចាត់ចែងចង្ហាន់ប្រសង់ហើយបើថាសល់ទៅថ្ងៃក្រោយអីក៏សម្រាប់បច្ច័យ4ប្រសង់ក្នុងវត្តសវណ្ណបទុមក៏ណាសូមប្រកាសណាគុណចាស់និមន្តជ្រាបហើយនឹងនិមន្តប្រើប្រាស់នៅបច្ច័យ4ទាំងក៏ណានឹងឯងនៅក្នុងថវិកាប្រពុជាវធហ្នឹងគឺសមរម្យណាស់សម្រាប់ប្រសង់ប្រើប្រាស់ត្រួតត្រងពុទ្ធសាសនាតទៅហើយសូមប្រយោជន៍បុណ្យកុសលបានសម្រេចដល់ពុទ្ធបរិស័ទយើងទាំងក៏ណាហ្នឹងឯងឧបាសិកាណប់សុតបុជាវធ100ដុល្លារទៀតអញ្ចឹងបាន240ណា240,000ដោយសេចក្តីជ្រះថ្លាសូមអនុមោទនីអនុមោទនីកុសលបានសម្រេចមគ្គផលរួចផុតចាក់ទុកសំតាមបំណងប្រាថ្នាគ្រប់ព្រះអង្គគ្រប់គ្នា